ដុកទ័រចំនួន17នាក់វិភាគរកជំងឺរបស់កូននេះអត់ឃើញចុងក្រោយ AI ជាអ្នករកឃើញនិយាយទៅកូនហ្នឹងគឺឈឺរយៈពេល3ឆ្នាំគឺឈឺជាប្រចាំហ្មងគេហៅ chronic pain មានន័យថាឈឺក្បាលជាប្រចាំហើយខ្សោយហើយដើរអត់សូវរួចទេអង្គុយឈឺជាពិសេសពេលអង្គុយប៉ែនភ្នែនណាគឺឈឺខ្លាំងក្នុងរយៈពេល3ឆ្នាំហ្នឹងណាម្ដាយនាំកូនទៅជួបដុកទ័រពីដុកទ័រមួយទៅដុកទ័រមួយដុកទ័រផ្នែកខួរក្បាលដុកទ័រផ្នែកនេះដុកទ័រផ្នែកនោះចំនួន17នាក់មូលហេតុកូនហ្នឹងឲ្យថាឈឺអីរកមិនឃើញហ្មងគេដែរថា condition ជំងឺរបស់កូនហ្នឹងវាកម្រអញ្ចឹងណាអញ្ចឹងទៅដុកទ័ររកអត់ឃើញនៅចុងក្រោយម្ដាយអស់ជំរើសដឹងធ្វើម៉េចអត់ Chat GPT AI ណាបងប្អូនខ្លះប្រហែលជាស្គាល់ Chat GPT ហី AI ហ្នឹងម្ដាយអស់ជំរើសគឺវាយរោគសញ្ញានៃ symptom របស់កូនហ្នឹងកូនហ្នឹងឈឺអីខ្លះវាយបញ្ចូល Chat GPT Chat GPT វិភាគថាកូនហ្នឹងមានជំងឺ Tethered Spinal Cord Syndrome មានន័យថាជំងឺស្ទះអឺទៅខួរឆ្អឹងខ្នងអត់លំហូរបានល្អអញ្ចឹងណា MRI scan ហើយឃើញក៏ឲ្យដុកទ័រហ្នឹងធ្វើការវះកាត់ឥឡូវនេះកូនហ្នឹងគឺវះកាត់រួចរាល់ហើយពណ៌